បាទសូមគោរពនឹងជំរាបសួរលោកសេនកញ្ញាជាទីគោរពនឹងជាទីមេត្រីសូមវិលមកជួបគ្នាសាជាថ្មីតាមរយៈកម្មវិធីដំណើរកំសាន្តនៅកម្ពុជាចន្ទរិះរដ្ឋសប្តាហ៍ពីកម្មវិធីរបស់យើងតែងតែផ្តិតយកទស្សនវិជ្ជាចាតាមបដារូបនៃឋាននានាយកមកផ្ដល់ជូនអស់លោកអ្នកទស្សនារៀងរដ្ឋសប្តាហ៍ផងដែរចាហើយនៅសប្តាហ៍នេះកញ្ញាចាគេថានៅសប្តាហ៍នេះប្លែកមែនទែនជាមួយនឹងកម្មវិធីរបស់យើងក៏សូមនាំអារម្មណ៍អស់លោកអ្នកទស្សនារូបនៃឋានបែបលក្ខណៈអេកូទេសចរចាកញ្ញាពិសេសមែនទែនពពុញទៅដោយធម្មជាតិអញ្ចឹងយើងអរគុណទាមព្រួងហើយនៅហើយចាហើយពួកយើងអរគុណគឺធ្វើដំណើរមកដល់ឃុំអូសោមនេះគឺតាំងពីយប់ណាយើងសម្រាប់បានយប់ហើយគឺស្រួលខ្លួនមែនតើអាកាសធាតុនៅទីនេះខុសពីអាកាសធាតុនៅរាជធានីភ្នំពេញដោយនៅទីនេះធម្មជាតិគឺយើងមិនបាច់ប្រើម៉ាស៊ីនត្រជាក់ណាយើងប្រើម៉ាស៊ីនត្រជាក់ខ្យល់អាកាសបរិសុទ្ធធម្មជាតិនៅទីនេះហ្មងចាហើយគឺថាភ្នាក់ពីគេងភ្លាមមានអារម្មណ៍ស្រស់ស្រាយដែលថានៅទីនេះត្រជាក់ស្រេបមិនបាច់ប្រើទាំងហាប្រើម៉ាស៊ីនត្រជាក់ហើយសម្រាប់ទឹកវិញត្រជាក់ដូចតកបាទសម្រាប់ការធ្វើដំណើរពីរង្វង់មូលប្រម៉ោយរហូតមកដល់ឃុំអូសោមនេះគឺមានភាពងាយស្រួលសម្រាប់ពួកយើងទាំងអស់គ្នាដោយសារតែប្រេងឥន្ធនៈកាលតិចគឺថារថយន្តរបស់យើងនឹងគឺមានសន្ទុះមានសន្ទុះខ្លាំងក៏ថាផ្លូវឡើងចំណោតឡើងអីនឹងគឺមានភាពងាយស្រួលដោយសារតែតកង់របស់យើងក៏ជំនាញហើយយើងប្រើប្រាស់នៅប្រេងឥន្ធនៈដែលមានគុណភាពល្អអញ្ចឹងទៅធ្វើឲ្យយើងធ្វើដំណើរដោយរលូនបាទហើយមួយទៀតគឺយើងធ្វើដំណើរសុវត្ថិភាពជាចម្បងផងដែរចាអរគុណអញ្ចឹងសូមបង្ហាញនៅទៅយ៉ាងសំខាន់សំខាន់ឬដល់កំកាន3គីឡូមើលកើគុណមើលទេសភាពក៏ដូចជាការរស់នៅរបស់បងប្អូនប្រជាជននៅក្នុងភូមិអូសំឃើញហាមមើលទៅដូចម្យ៉ាងណាកញ្ញាទាំងអស់កញ្ញាសុខពពេញទៅដោយរៀបដំណាំក៏ដូចជាតែបងប្អូនប្រជាជនសម្បូរទៅដោយរុក្ខជាតិតូចធំជាច្រើនដាំម្នាស់ដាំអីទៅដូចសុវ័យដល់ណាចាហើយបងភ័ក្រមិនដែរបងអត់អីកំពុងតាំងសមាធិបងតាំងអារម្មណ៍បើកបោខ្លាចរអិលយើងខាតទីម៉ូតូយូរអត់អីទេព្រោះថាហេតុអីបើយើងជិះម៉ូតូអញ្ចឹងដោយសារតែយើងទៅខាងមុខទៀតហ្នឹងគឺផ្លូវឡានយើងទៅអត់បានអញ្ចឹងហើយបើយើងត្រូវតែសម្រាប់ចិត្តថាក្រុមការងាររបស់យើងគឺបន្តដំណើរដោយជិះម៉ូតូដើម្បីទៅដល់កន្លែងរំខានបឹងកំពើហ្នឹងគឺទីកន្លែងហ្នឹងគឺមានកំពើព្រៃដែលរស់នៅតំបន់ហ្នឹងតែម្ដងបាទអ្វីដែលពិសេសនៅទីនេះអាកាសធាតុត្រជាក់ចាតែបងព្រៃនេះយើងកំពុងតែនៅលើភ្នំហ្នឹងចាត់ជាសំឡាងសម្ដេចលោកសាយ៉ាងច្រើនណាកើតវិញចោលលេងអើមីអាញ់ទេប្រឹងដាក់មើលស្រែលេចកោចជើងមកអត់លំតំយ៉ាងលំបាងសំបាចាំវិញយើងគងធ្វើណាមិញឥឡូវមកដល់ផ្លូវចោតនេះគឺយើងបន្តជាតិកើតទេយើងត្រូវចុះពីលើម៉ូតូយើងត្រូវដើរចាហើយចាប់អារម្មណ៍មែនទែនគ្នាអើយស្រស់ស្អាតមែនទែនជាពិសេសទស្សនភាពនៅខាងឆ្វេងដៃខាងស្ដាំដៃចាអូធម្មជាតិស្អាតមែនទែនណាចានិយាយផ្សេងយើងមើលពីខាងលើទៅយើងឃើញតែបងប្អូនប្រជាជនយើងនៅម្ដុំមានឃើញវាស្រែមានឃើញចកាពួកគាត់ដាំដំណាំអូច្រើនណាស់ពួកផលច្រើនមែនទែនចាកញ្ញាបន្តពីយើងមិញដើរក្នុងព្រៃណាឥឡូវយើងដើរមកដល់ឃើញជាមួយនឹងបងផ្ទះអូប្រជាជនភាគតិចចាគឺជនជាតិចងផងដែរឃើញថាផ្ទះរបស់គាត់គឺមានសភាពរៀងស្ងប់ស្ងាត់ចា៎ហើយតាមបងបងក៏ប្រាប់មិញពេលស្មានហ្នឹងគាត់ចេញទៅធ្វើស្រែចម្ការអស់ហើយអត់ស្អីមានអ្នកនៅផ្ទះទេចា៎ព្រៃភ្នំម៉ែចុងចិត្តណែផងនឹកសោះឥឡូវពួកយើងកំពុងតែនៅខាងចង្កេះភ្នំដើម្បីបន្តទៅកន្លែងបងកពើចាគិតថាសម្រាប់មកដល់ទីតាំងកន្លែងនេះគឺយើងអាចបន្តដំណើរដោយម៉ូតូទៀតបានទេព្រោះថាផ្លូវនេះគឺអត់មានផ្លូវម៉ូតូជិះទេព្រោះថាសត្វភកប៉ុន្តែយើងអាចជិះវៀងតាមចង្កេះភ្នំយ៉ាងណាសំខាន់លើបងដែលជាក្រុមផ្លូវហ្នឹងឥឡូវគឺថាយើងកំពុងរកទីតាំងមួយដែលអាចធ្វើដំណើរដោយម៉ូតូបានអញ្ចឹងយើងត្រឡប់មកក្រោយទៅនៅស្រុកងើសភាពមកស្អាតផុតណាយស្រងបបសតរកមកកំរង
ơi mà giấy phải ở đây ở đây có tục cho cốt ban của ta hiếng chữ đầy tịch chà đấy ở sao không phải một cái chi tô mẹ ơi mẹ đai muối rồi bóng hay lấy mà đai cả nhà lên đây bằng phải ở trong ngon nữa chà sọc viên về nhá lên bằng trong kia chú mua thà sọc viên về anh men cứ thà viên hay sen về anh về hay cứ ở trong ngon bà thấy viên về nhưng hay cứ miên nó nôm nó quạt trong vinh hay kẹt sẹo phiệt đồ ở chà ní cứ dương mình đã thua bạn khứ nhỉ hay bị cầm thịt bò dương ở bằng hang dốc này tập phiệt đồ lo này hàng hàng khay bồ sắt này sọc viên về nhá bông bông mua chùm luôn còn đại ban mà đo thì trang đi hay cụ dương cứ chỉ lực tìm mua đây là ban mà đo thì trang đi về là dương ban mà đo thì ní bất chỉ ở chà mình tên chà chỉ ở chà hay tụi bây tụi dương chỉ mà tô mát có bàn tay ca chim mà tô vào dân cư miền này miền này để sao ấy lôi phong lôi tật chỉ cặp smile ở hay bản ta tập đàn này cứ chỉ bật chỉ bị xe để sao để dưới mặt đơn như rupee play play miền tây hay ở lấy nạp play bên nắng nơi khẳng mục tiết như miền bằng cặp bờ tiệt cái nào mới play cặp bằng cặp bờ hay nơi khẳng mục dương cứ sập tập nôm tiệt này phep đam chơi đập bò bảy tròn chơi hay nít cái chỉ tiệt này phep đập sát sát đại phụ dương mình lo bàn khơi hay ở lấy nít dương nâng mình to đầm ná tới khẳng mục mình to tiết tha ta miền tiệt này phep sát đầm ná tiệt nên cả nhà lời đi phong đá công cang như bao giờ có ban thường là cha mà đo sờ lá riêng mỗi cha đi tăng đi cứ dân thời chung một tô dân thời một tô là phải chịu bây giờ mà tiết ban đo là ăn bưng cặp bơ cha gì tới ở dân su nè mồm mà đo là bưng cặp bơ nè cái tới bằng màn cái lỗ hay cặp cua cặp vừa cặp mai hay mấy nhá vậy là bị sai cứ chơi thông nè của con mẹ đai hay mẹ clay con mẹ đai với cho người tham mấy nhở mà to với mình cho phong mình cần mình sân là hà nó nói thì sao quả khô chứ đuối chứ lên chứ lên cái này mẹ này sao chứ lương mình đang chật đầy là dân dương nhẹ đang thay chứ ấy khi là vừa đọc cái bạn đang thay chứ lương hơi môi tiết cứ không ca nghe bà dương cứ bàn phương làm nào mà đo tí cái này đi bà dương kích tí cái lỗ và hai chia mũi bật cái lỗ chà bật cái lỗ máu ở bên sinh thì dương mẹ chất đứng không mẹ chất thật đau hơi bên sinh chất đau với những thằng mà nào cơ hơi môi nét tiết cứ dương phương làm nào mà đo tí cái này đi khi bị xét nhập ở bông ôn để chị chuẩn mà dương đại quật ở đâu nơi tí ní có đại chúa tha thì cái này ní chị tì tăng cái này nhở viền về chẳng hay bàn chị miền chúa tha sọc viền về miền đa từ hoặc chẳng tới miền viền mùi đầu về chẳng từ hay cho mặt cả hai chúa tha sọc viền về chà hay ở bài đẹp xe xin gặp bóng ôm chị chuẩn ở phố ní cái con mình cặp bơ mày nú chà hay đập bơ chẳng tới thì tiệm đi cầm đi bây giờ là bằng hai chun nó chặt lần thắt thắt cặp bơ ta lấy từ chu cặp bơ đó là nhà toàn đằng tiệt buổi bu còn đại non phơi cặp đẹp đai cái tháp bê ngay bê ấy chẳng bê chớn tới ở chùa bê đai còn là bị cầm thì vào dưỡng tới trong về chạy tha thì tăng nó cứ miên cặp bơ cày ở đây trong chuột chùa là miên nồi giờ cả nhà linh được thêm hay lấy đi phong nát không căng như vào dưỡng cặp bơ trăm là bu đai còn chỉ đại non phơi chà còn tới chuột muối không được luôn cái này tin nịch cho tạm đó đây còn non bự dương tới non bự dương tới kiện tích đầm vận tải kiện kia kia chỉ cái này sự vật phiền mẹ phụ dưới này và con chân sẽ mừng hai cái một cái một cái nên phong đá công cang nghiệp ở dưới cơ bản thôi làm nào mà đo bằng cặp bơ hơi để nơi tin đi phong đá đại kê đại chung hai tha chung đan chung rock cặp bơ ta chả rất đầm bòn đại kỳ chi đầm bòn đại kỳ từ cả thì rẻ này sạt cặp bơ và hơi một hàng khẩu anh kim đã lạ xin nhà ham dốc bông cặp bơ ham chập cặp bơ và ham dốc cặp bơ chung phong đan chung rock ham bông tất ham rì móng ham rì sừng tu ham đốt rây đằng sáu ham phơi chấm cà ní kí chì cà đầm bay chì cà áp thể rẽ nơi pu chè sắt cột pu rây nơi đầm bon đi tài mà đòn ba hay bờ dương cái lấy tới nơi khang khỏi đại sắt tập rây nóng cứ sắt tương tự chi đai chấm rô cột bờ sắt cột pu rây tầng o ba chà hay môn nâng phong đam tam lục pu đôi chia lục ôm này cột nơi tin ní hiện á nè nơi tin ní cột phẹp đai cột tha nơi khang đam đai dương cứ chấm rô pu nó hiện tu tiền chà ta bờ nơi khang chuyến cứ chùm rọt thông rồi bao sạch cặp bơ đã thông thống quật hẹp mấy nhát vừa vừa vẫy vậy nè
bên đảo và hai chi pi mẹ trong pi mẹ pi mẹ chiêng cha gì tới ở dương khắp khơi tôi sẽ chuẩn có phiền tận ra đã ban khơi chỉ muốn có bơm nôm bạn ta đã lại nên sắp đang đi cam thì dước mà lo thì trang là bỏ ở chụp rồi bỏ bơm nôm sao lại trang thằng ai khơi gặp bơi phụ ấy ban khơi như có ót và tha mình nói dương tập từ bình à thế là bà bạn trang tôi một tắc bạn tôi pi nẹt một camera tới nhung pi nẹt nhà đó tới chơi thầm đi trả lấy dương cầm ơi tôi sẽ chuẩn sang sai dương long đam tử thiên hà nơi bị khang cào ấy cứ miền bằng đại bằng ấy cứ chỉ bằng sẹp ở chùm đầu sạt từ nơi người ta còn là tha ngày chân ấy khơi mà nước máu chúng được ao cho không phải oai hai bữa xem chỉ dương mà mưa nơi phía dục bến cứ dương à thọt dọc nơi rụp kịp sạt từ đại luôn nơi nông đàn chùm đầu như thế hai muốn tiếp bị cam thì bao dương cứ chọn bằng hai oai bom ôm chỉ chôn mai dương mặt đằng tha và tới cam chiết bao dương cứ sầm bồ từ đầu thôn thiên thọ mà chiết hai ở bị xe nút cứ dương sầm bồ từ đầu sạt từ sạt ព្រៃដែលជាសត្វក្រពើកំរមានសង្ឃថានៅលើពិភពលោកគឺមាននៅតែក្នុងស្រុកខ្មែរយើងមួយដែលមានក្រពើភ្នំចា៎តែយ៉ាងណាមិញបើតែកម្មវិធីរបស់យើងមកលើកនេះមិនបានជួបក្រពើទេប៉ុន្តែប្រដៅវិញយើងបានជួបជាមួយនឹងបរិយាកាសដ៏ស្រស់ស្អាតជុំវិញយើងក៏ដូចជាព្រៃភ្នំធម្មជាតិទាំងអស់នេះយើងកម្រឃើញមែនតើពីច្រើនយើងទៅតាមបណ្ដារមណីយដ្ឋានទេចរនេះគឺតែនិយាយមានការកែច្នៃបន្តិចបន្តួចតែសម្រាប់នៅក្នុងបរិវេណនេះគឺធម្មជ
សេងទៀតសូមអរគុណដល់អ្នកឧបត្ថម្ភនៃកម្មវិធីពីកម្មវិធីសូមអរគុណដល់ Sprite ចាប់យក Sprite ចាក់ចេញពីភាពស្រេកទឹក Sprite ឬជាក្រូចឆ្មាឆ្ងាញ់ហើយមានអារម្មណ៍ស្រស់ថ្លា Sprite គឺជាផលិតផលដែលមានគុណភាពខ្ពស់របស់ក្រុមហ៊ុន Coca-Cola សូមថ្លែងអរគុណទៅដល់ពេលអ៊ីនធឺណិតកាល់តិចដែលបានជួយឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងបាទពេលអ៊ីនធឺណិតកាល់តិចមាននៅអាសាធិធិតិចច្រើនដែលមានអធិបុលខ្លាំងនៅក្នុងការលាងសម្អាតនៅពេលដែលរថយន្តរបស់លោកសេនីកញ្ញាធ្វើដំណើរហើយក្នុងនោះអាសាធិធិតិចច្រើនគឺជួយលាងសម្អាតនៅកំណកក្រមដែលមាននៅក្នុងម៉ាស៊ីនរបស់លោកសេនីកញ្ញាហើយមាននៅគុណប្រយោជន៍5យ៉ាងដែលក្នុងនោះទី1គឺផ្ដល់នៅធ្វើឲ្យម៉ាស៊ីនរបស់លោកសេនីកញ្ញាគឺត្រឡប់មកវិញនៅធម្មពលនិងសន្ទុះសារឡើងវិញក្នុងនោះផងដែរប្រេងអ៊ីនធឺណិតកាល់តិចក៏បង្កើនកាត់បន្ថយប្រេងសាំងរបស់លោកអ្នកគឺស៊ីសាំងតិចចាហើយក៏កាត់បន្ថយនៅជាតិពុលនៅក្នុងផ្សែងយានយន្តរបស់លោកអ្នកផងដែរកាត់តិចគឺនឹងជួយឲ្យគ្រឿងម៉ាស៊ីនរបស់លោកអ្នកធ្វើដំណើរការបានល្អនិងមានទំនុកចិត្តនៅក្នុងការបើកបររបស់លោកអ្នកចាអរគុណគណៈពេញនីតិកម្មទីក៏សូមពេលសម្រាប់មួយផ្លែសិនសំខាន់បំផុតគឺដឹងថារថយន្តរបស់អ្នកស្អាតមានតែការតែជាមួយនឹងតិចក្រងប៉ុណ្ណោះដែលលាងសម្អាតម៉ាស៊ីនរបស់អ្នកក្នុងពេលបើកបរពន្លឺថ្ងៃខ្យល់អាចធ្វើឲ្យសក់ខូចសោភ័ណភាពសូមណែនាំជាលើកដំបូងនៅរីចៃមីនិចអេបលផ្លេកថ្មីធ្វើឲ្យសក់អ្នកថ្មីទន់រលោងរលោងគ្រាន់តែប្រើម្រាមដៃច្បាស់ក៏បានរីចៃមិនមែនរលោងធម្មតាប្រើតែម្រាមដៃច្បាស់ក៏បាននឹងដោះស្រាយបញ្ហាគ្រប់ស្ថានភាពបានយ៉ាងឆ្លៀវវៃទឹកសណ្តែកហុំសោយមានលក់ជាប្រអប់មកដល់ថ្មីជាវបានគ្រប់ទីកន្លែងហុំសោយញ៉ាំរាល់ថ្ងៃតាមបញ្ញាYou're my only one.
ស់និយាយទូរស័ព្ទដល់កិត្តិ័យ30នាទីជារៀងរាល់ថ្ងៃ Smart Mobile ជីវិតដ៏ឆ្លាតវៃនេះជាស្ត្រីដែលជួបនឹងបញ្ហាស្នាមប្រឡាក់លើសម្លៀកបំពាក់ស្វាគមន៍កម្មវិធីបោកសម្អាតសម្លៀកបំពាក់របៀបបើធម្មតានិងបើ Winwash Liquid រូបមន្តថ្មីខាប់ជាងមុន2ដងរូបមន្តកំពូលនៃកំចាត់ស្នាមប្រឡាក់ជ្រាបចូលជ្រៅគ្រប់សរសៃអំបោះបោកសម្អាតបានយ៉ាងជ្រៅគ្រប់សរសៃអំបោះផ្ដល់ក្លិនក្រអូបបានយូរអាកំចាត់ស្នាមប្រឡាក់បានគ្រប់យ៉ាងពិតជាអស្ចារ្យណាស់កំចាត់រាល់ស្នាមប្រឡាក់ពីបានជំរះថ្មីបើ Winwash Liquidចាប់ផ្ដើមនៅជំហានដំបូងដើម្បីឆ្ពោះទៅរកអនាគតដែលកំពុងរង់ចាំអ្នកចាប់ដៃមនុស្សសំខាន់របស់អ្នកផ្ដល់នូវភាពកក់ក្ដៅឲ្យគេអ្នកនឹងដឹងថាគ្រប់កលៈទេសៈគឺជាសេចក្តីសុខនិងដើម្បីជីវិតកាន់តែមានន័យបងរៃពេញហ៊ួនកេហដ្ឋាននៃក្តីស្រឡាញ់ក្តីសង្ឃឹមនិងភាពកក់ក្ដៅសម្រាប់អនាគតរបស់អ្នកបងរៃពេញហ៊ួនធ្វើឲ្យជីវិតកាន់តែមានន័យអ្វីដែលសំខាន់បំផុតគឺដឹងថារូបជនរបស់អ្នកស្អាតមានតែការតែជាមួយនឹងថៃក្រង់ប៉ុណ្ណោះដែលលាងសម្អាតម៉ាស៊ីនរបស់អ្នកក្នុងពេលបើកបរបាទហើយទីតាំងនេះដែរគឺមានទីតាំងស្ថិតនៅខាងភូមិអូឆៃលុកភូមិអូសោមស្រុកវាលវែងចា៎បាទទីនេះផងដែរតាមលពូក៏ប្រាប់មិញមិញគឺភាគច្រើនមានភ្ញៀវក៏ដូចជាបងប្អូននៅចិត្តហ្នឹងណាក៏មកលេងខែចូលឆ្នាំច្រើនមែនតើហើយយើងអាចលេងមួយទឹកលេងកំសាន្តសប្បាយហើយអូចាក់ទៅទៅជំនឿទាំងអស់មានគេហិញកំហុងអីបាក់លេងចា៎ហើយមួយទៀតគឺពេលដែលគាត់លេងទឹកហើយគាត់អាចលូកដៃយកចាប់ត្រីបានក្នុងរងនេះបាទនិយាយចំគឺនៅទីនេះសម្បូរត្រីអញ្ចឹងបានជាបងប្អូនភ្ញៀវទេសចរគាត់មកងូតទឹកលេងកំសាន្តអញ្ចឹងទៅគាត់អាចលូកដៃចាប់ត្រីបានតែតែសម្បូរតែបានចាប់បានហើយទឹកជំរឿរាក់ៗអញ្ចឹងងាយស្រួលសម្រាប់បងប្អូនងូតទឹកលេងកំសាន្តហើយមួយទៀតប្រភពទឹកហ្នឹងគឺនៅខេត្តពោធិ៍សាត់មែនប៉ុន្តែមិនមែនហូរចាក់ទៅខេត្តពោធិ៍សាត់ទេណាហូរចាក់ទៅខាងខេត្តកោះកុងនោះវិញចា៎ពិសេសមែនទេអញ្ចឹងបានថាបើសិនជាបងភ័យអាប្រមៀលអង្ការសម្រាប់ខ្លួនណាហូរតាមទឹកដកកោះកុងនេះចឹងអត់មានអីលឿនបាក់ចាំឈឺអាចាចាំពួកខ្ញុំទៅចាំកោះកុងណាហ្នឹងល្អគាត់បាទអរគុណសូមបង្ហាញនៅទស្សនវិជ្ជារបស់ស្អាតនៅទីនេះជាបន្តទៀតបាទសូមមានមានបានក្រុមការងាររបស់យើងក៏បន្តដំណើរមកដល់កន្លែងទីមួយទៀតហើយចាគឺទីនេះគេហៅថាព្រៃក្រវាញចាចាព្រៃក្រវាញពិតមែនប៉ុន្តែយើងឃើញថាព្រៃមិនមានតែក្រវាញទេមានដើមឈើតូចធំជាច្រើនទៀតហើយបងភក្តិក៏ស្គាល់ដើមក្រវាញមែននៅខាងក្រៅនេះបងនេះនៅខាងក្រៅនេះមានដើមក្រវាញដើមក្រវាញតតទៅក្នុងមិនយើងឃើញដើមក្រវាញហើយតំបន់ព្រៃនេះដែរគឺជាតំបន់ព្រៃដែលគេអភិរក្សចាបាទអញ្ចឹងយើងនៅសល់ព្រៃស្ដុកច្រើនហើយសម្បូរសត្វព្រៃទៀតដូចតែកន្លែងនេះគឺសម្បូរតែព្រៃកវាញយើងកំពុងឈរនេះគឺលើភ្នំកវាញហ្នឹងហើយលឿនចាប៉ុន្តែយើងចូលទៅក្នុងហ្នឹងពូពូក៏បានប្រាប់ថាសម្បូរណាស់សត្វទៀកអញ្ចឹងយើងត្រូវតែមានការពារដើម្បីបាញ់លៀបលេលៀបបាញ់ទឹកអប់អីព្រោះថាទៀកហ្នឹងខ្លាចក្លិនក៏អូប៉ុន្តែស្រាំងវាអត់ខ្លាចទេវាខ្ទង់ចុះអញ្ចឹងយើងការពារមួយតែមានមួយមកអញ្ចឹងចាំមើលយើងចូលទៅមានអីខាត់ឡើងចុះចាយើងចូលអត់ទេកំប៉ិនរកលែងបាញ់ឆេះណាតាមមកវាជួយក្រោយពីឯងទេ
សិនចាត់ជាសំឡាងសំឡាច់សុទៀកសុទៀកមានអត់មានអត់មានអត់អត់អីមែនតែចាំមិញយើងបាត់បានអត់ការពីហីហីមិញឃើញខាងបងដែលគាត់ចូលទៅខាងក្នុងមុនយើងហ្នឹងចេញមកវិញសើទៀក4 5ទៀមតាមនេះគាត់តាមខាងគាត់ប៉ុន្តែយើងមិញតែសារយើងចូលទៅដល់ខាងក្នុងគឺយើងរត់ចេញមកវិញព្រាមហ្មងហើយមិញគឺខាងបងគាត់បានបេះកវាញអីដែរនេះនេះផ្លែកវាញការកវាញនេះពូពូក៏បានប្រាប់ហើយគឺថាជាអសតមួយសម្រាប់ព្យាបាលសម្រាប់ចង់ហាវលមុខវាផាចង់ស្អួតអីចឹងយកអាហ្នឹងបកអាទុំទុំពោះខ្មៅហ្នឹងដាក់អ្នកខ្លះគេថាហ្នឹងទុំណាស់ទុំពោះខ្មៅហ៎ការហ្នឹងទុំណាស់ផ្លែអាទុំផ្លែខាងក្នុងហ្នឹងផ្លែហ៎ចាំហៅតែផ្កាផ្លែហ្នឹងហើយពោះខ្មៅដល់ពេលបើទៅវាមានជក់ទៅវាមានជាតិវាខ្ចប់ចូលពេញទៅណាចាពេលណាយើងរៀងស្អល់ពោះស្អល់អីទៅដាក់អាហ្នឹង3 4គ្រាប់ទៅរៀងហិលហិលទៅយើងដើរខ្ចូលស្រួលមិនទាំងតែប៉ុណ្្នឹងណាពូពូសាយម្នាក់គាត់នៅភូមិនេះគាត់ថាការកវាញ់ណាលក់ផ្លែកវាញ់លក់បាន1គីឡូ 20,000 ជាអូអញ្ចឹងហ៎ផ្លែចាមានតម្លៃចាមានតម្លៃមែនទេមកចិនសាយគាត់យកទៅដាក់5ថ្ងៃវាលក់ទៅជាសុបផ្សេងផ្សេងអញ្ចឹងណាណានេះជាអសុបដូចហ្នឹងបងវាយមកកញ្ញារត់វិញម្ដងកញ្ញារត់មានអ្វីហ្នឹងអាហ្នឹងថាអីគេដែរអាហ្នឹងថាគោមគោមហ្នឹងហើយគោមព្រោះអីពូសាយក៏បានប្រាប់ដែរថាគោមគោមហ្នឹងគឺយើងអាចយកទៅបុកញ៉ាំក៏បានយកទៅឆាមួយសាច់មួនសាច់មួនសាច់ជ្រូកឆ្អឹងជីនីអូឆ្ងាញ់មែនទេបាទដូចយើងថ្ងៃមុនយើងបានញ៉ាំដែរជាមួយនឹងពូសាច់មួនមានរសជាតិហឹរៗពិសេសមែនទែនហើយធ្វើឲ្យយើងដើរខ្ចោលស្រួលចានិយាយទៅឥឡូវអត់អីទេខ្ចោលស្រួលចាអត់និយាយទៅអត់មានច្អកអីក្នុងពោះព្រោះយើងបានញ៉ាំហើយហីម្ហូបហ្នឹងចាតែអរគុណកម្មវិធីរបស់យើងក៏នៅតែមានទេសភាពស្អាតស្អាតជាបន្តនេះសូមរីករាយទាំងអស់គ្នាចានៅស្រុកណាវាលវែងណាតែក៏ទេសចរណាទេសភាពមកស្អាតធ្វើដំណើរមកដល់ទីតាំងមួយទៀតទីតាំងកន្លែងនេះគឺជាកន្លែងនៃការសាងសង់នៅវិរិយអគិសនីទី2នៅស្ទឹងអតៃបាទហើយរូបភាពនៅខាងក្រោយនេះគឺជាកន្លែងដែលបង្ហូរទឹកទៅខាងក្រោមគឺចម្ងាយប្រហែលជា6គីឡូម៉ែត្រហើយទីតាំងនេះកន្លែងនេះប្រហែលជាថ្ងៃអនាគតនឹងទៅជាទឹកពីពេញនេះទាំងអស់ហើយទីកន្លែងនេះទំនប់នៅវិរិយអគិសនីហើយសង្ឃឹមថាបន្ទាប់ពីការសាងសង់នៅទំនប់វិរិយអគិសនីហើយគឺបងប្អូនប្រជាជនរបស់យើងនឹងមានភ្លើងនៅក្នុងការប្រើប្រាស់យ៉ាងពេញលេញទស្សនាវិរិយអគិសនីឲ្យបានតែជាហើយនេះគឺថាពួកយើងទាំងអស់គ្នាគឺបានធ្វើដំណើរមកដល់អវរិយអគិសនីទី1តែនៅរូបខាងក្រោយនេះគឺជាគម្រោងនៃការសាងសង់នៅអវរិយអគិសនីទី1រួចរាល់នេះគ្រាន់តែជាគំនូរនៃការសាងសង់នៅអវរិយអគិសនីទី1ឃើញថារូបភាពនេះគឺជាការសាងសង់រួចរាល់ជាស្ថាពរហើយឃើញថាឥឡូវនេះគឺការសាងសង់គឺបានប្រហែលជានឹងការស្មានរបស់យើងបានប្រហែលជា 70% ឃើញថាមានការសាងសង់ជិតរួចរាល់ហើយឃើញថាបើសិនជាមានការសាងសង់រួចរាល់ជាស្ថាពរគឺជាភាពងាយស្រួលសម្រាប់បងប្អូនយើងគឺគាត់អាចបានប្រើភ្លើងបានគ្រប់ពេញលេញ24ម៉ោងតែម្ដងក្នុងមួយថ្ងៃណាបាទចាចាកាប៉ុណ្ណោះដូច្នេះហើយសម្រាប់បងប្អូនប្រជាជនខ្មែររបស់យើងជាពិសេសបងប្អូនដែលរស់នៅក្នុងខេត្តពោធិ៍សាត់នេះគឺមានមោទនភាពមែនទែនដោយសារតែមានទំនប់វារីអគ្គិសនីដល់ទៅ2អញ្ចឹងនៅពេលដែលស្ថាបនារួចរាល់អស់ហើយយើងមកថាគាត់ភ្លើងពាសពេញខេត្តពោធិ៍សាត់មកសេរីហ្មងអូមិនតែខេត្តពោធិ៍សាត់ទេគឺនៅតាមបណ្ដាខេត្តផ្សេងៗដែលនៅជាប់នឹងខេត្តពោធិ៍សាត់នេះតែមានណែដល់ណឹងឯងតាមថាឥឡូវនេះគឺយើងមកបានបង្ហាញនៅរូបភាពនៃការសាងសង់នៅអវរិយអគិសនីទី1មិនគឺយើងបង្ហាញជារូបគំនូរទេប៉ុន្តែនៅពីខាងក្រោយនេះគឺជារូបភាពពិតនៃការសាងសង់គឺប៉ុន្តែសាងសង់មិនទាន់រួចរាល់ទេចាហើយគេថានេះគឺជាជ្រុងម្ខាងនៃទំនប់វារីអគិសនីអាតៃយើងមើលហើយគឺថាពិតជាធំមែនទែនយើងសង់តែមិនជឿពួកអីបបេមិនតាន់ធ្វើពូមិននិយាយថាគឺសុទ្ធតែព្រៃភ្នំដែលសម្បូរទៅដោយសត្វព្រៃជាច្រើនប៉ុន្តែដល់ឡាយបច្ចុប្បន្ននេះឃើញថាខែទៅជាទំនប់វារីអគិសនីមួយដ៏អស្ចារ្យពិតជាមោទនភាពមែនទែនចា៎នៅពេលថ្ងៃខាងមុខនៅពេលដែលវារីអគិសនីធ្វើរួចរាល់ជាស្ថាពរគឺយើងបានវារីអគិសនីដ៏ធំមួយចាំប្រាប្រាស់ចាពេលពេញខេត្តអរគុណមកណាឥឡូវនេះមកកម្មវិធីរបស់យើងបន្តដំណើរទៅកន្លែងផ្សេងៗទៀតសូមអរគុណដល់អ្នកឧបត្ថម្ភនៃកម្មវិធីបាទសូមអរគុណទៅដល់ Sprite ចាប់យក Sprite ចាក់ចេញពីភាពស្រេចទឹក Sprite រសជាតិក្រូចឆ្មារឆ្ងាញ់ហើយមានអារម្មណ៍ស្រស់ថ្លាស្រ័យគឺជាផលិតផលដែលមានគុណភាពខ្ពស់របស់ក្រុមហ៊ុន Coca-Cola
បាទហើយសូមថ្លែងអំណរគុណទៅដល់ព្រីអ៊ីនធឺណិតកាល់តិចដែលតែងតែនាំយើងទៅតាមបណ្ដាខេត្តផ្សេងៗនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងព្រីអ៊ីនធឺណិតកាល់តិចមាននៅសារធាតុធិចច្រនដែលសារធាតុទាំងនេះគឺជួយលាងសម្អាតនៅរជនរបស់លោកសេនកញ្ញាយ៉ាងមានប្រសិទ្ធភាពនៅពេលដែលលោកសេនកញ្ញាកំពុងតែធ្វើដំណើរមិនត្រឹមតែប៉ុណ្ណោះគឺជួយលាងសម្អាតនៅកំណកក្រមដែលមាននៅក្នុងម៉ាស៊ីនរជនរបស់អស់លោកសេនកញ្ញាហើយមាននៅអត្ថប្រយោជន៍ឲ្យចំនួន5យ៉ាងដែលទី1នោះគឺធ្វើឲ្យត្រឡប់មកវិញនៅធម្មពលនិងសន្ទុះយានយន្តរបស់លោកអ្នកគឺត្រឡប់មកវិញបាទចា៎ហើយក្នុងនោះផងដែរគឺក៏បង្កើននៅការកាត់សន្សំសន្ធ័យនៃប្រេងសាំងរបស់លោកអ្នកនោះគឺស៊ីសាំងតិចផងដែរក៏ដូចជាការកាត់បន្ថយនៅជាតិពុលនៅក្នុងផ្សែងយានយន្តរបស់លោកអ្នកផងដែរទី4និងទី5គឺជួយធ្វើឲ្យម៉ាស៊ីនយានយន្តរបស់អ្នកនឹងដំណើរការបានល្អនិងមានទំនុកចិត្តនៅក្នុងការបើកបររបស់លោកអ្នកចា៎អរគុណគណៈពេលនេះពីកម្មវិធីដំណើរកំសាន្តនៅកម្ពុជាក៏សូមពេលសម្រាប់មួយផ្លែសិនសំខាន់បំផុតគឺដឹងថារថយន្តរបស់អ្នកស្អាតមានតែការតិចជាមួយនឹងតិចក្រំប៉ុណ្ណោះដែលលាងសម្អាតម៉ាស៊ីនរបស់អ្នកក្នុងពេលបើកបោនោះមកប៉ារបស់បងអ៊ូបសក់ស្លូតទន់រលោងងាយស្រួលសឹករីចយថ្មីដែលមានរូបមន្តផ្សំជាមួយនឹងគ្រីមទ្រីតមែនអេសិនលោកអ្នកនឹងទទួលបាននូវគុណប្រយោជន៍5យ៉ាងដូចជាការអប់សក់ទើបទៅអប់សក់មែនទេអត់ទេគ្រាន់តែប្រើសាប៊ូរីចយប៉ុណ្ណោះฉันมีเธอรู้จริงตั้งแต่กูกาแฟคาราเมลบาเธอไอทีเอ๊ะนั่นซ้อมไม่ครบติดต่อยื้อน้องพี่สบายดีจ้องจำจ้องย้ำรอดไกลกรุ๊ปนี้บังกาชีวิตสบายเชียวมวยหนึ่งสองครบไอ้โอ้โอ้ช่างมวยครบมันกรุ๊ปกรอนเด้คอมเพลตไดนาไมซ์หนึ่งลาสจ้าแกนเจ็บเบบี้ไมอัลตราไมป้อใบตองคลาโจจัดเตะก้นต้นละเมยกระโอ้ល្អសម្រាប់ស្បែកណាទុនល្មើយដោយ Vit Brand ស្រស់ស្រាយដោយ Glycerin Baby My Ultra My ល្អទាំងងូតទាំងកក់ចាប់ផ្ដើមនៅជំហានដំបូងដើម្បីឆ្ពោះទៅរកអនាគតដែលកំពុងរង់ចាំអ្នកចាប់ដៃមនុស្សសំខាន់របស់អ្នកផ្ដល់នូវភាពកក់ក្ដៅឲ្យគេអ្នកនឹងដឹងថាគ្រប់កលៈទេសៈគឺជាសេចក្តីសុខនិងដើម្បីជីវិតកាន់តែមានន័យបរិបេញហួតកិច្ចហាត់ថានៃក្តីស្រឡាញ់ក្តីសង្ឃឹមនិងភាពកក់ក្តៅសម្រាប់អនាគតរបស់អ្នកបុរីពេញហួតធ្វើឲ្យជីវិតកាន់តែមានន័យជួយពីឆ្លៃចឹងជាយុវវ័យត្រូវតែស្វែងរកអ្វីល្អសម្រាប់ខ្លួនឯងថ្មីហ្វូមលាងមុខស៊ូកូបូស៊ូពោពេញដោយវីតាមីន2ផ្លែឈើស្បែកមុខទន់រលោងនិងភ្លឺថ្លាដោយស៊ូកូបូស៊ូឥឡូវនេះសាប៊ូកក់សក់ផាមលីកញ្ចប់ខ្លួនថ្មីបរិមាណច្រើនជាងមុន2កញ្ចប់ជាប់គ្នាគ្រប់គ្រាន់សម្រាប់កក់2ដងអ្វីដែលសំខាន់បំផុតគឺដឹងថារថយន្តរបស់អ្នកស្អាតមានតែការតិចជាមួយនឹងតិចក្រំប៉ុណ្ណោះដែលលាងសម្អាតម៉ាស៊ីនរបស់អ្នកក្នុងពេលបើកបរThank you.
កញ្ញាលើនេះផងដែរក្រុមការងាររបស់យើងក៏បានមកដល់ទីតាំងរមណីយដ្ឋានមួយទៀតហើយដែលមានឈ្មោះហៅថាល្បាក់កំរោញបាទចាកញ្ញាល្បាក់កំរោញនេះប្លែកមែនទែនកញ្ញារត់ទៅថាតាមផ្លូវដែលយើងដល់ចូលមកធ្វើដំណើរនេះមកណាកញ្ញាពោពុញទៅដល់ឫស្សីកញ្ញាហៅឫស្សីព្រិចឫស្សីអីចឹងគឺរុក្ខជាតិតូចធំជាច្រើនតែយើងអត់ដឹងថាក្នុងទិដ្ឋភាពស្អាតប៉ុណ្ណាទៀតទេបាទហើយបើយើងធ្វើដំណើរពីកន្លែងរងងមូលប្រម៉ោយមកធ្វើដំណើរមកដល់ទីកន្លែងនេះគឺចម្ងាយផ្លូវ72គីឡូម៉ែត្រហើយបើយើងធ្វើដំណើរពីខាងទីរំខេតពោធិ៍សាត់មកដល់ទីនេះគឺ53គីឡូម៉ែត្រចានឹកឃើញដល់ការធ្វើដំណើររបស់យើងអញ្ចឹងឃើញដល់ការតិចក៏ទៅថ្ងៃនេះយើងធ្វើដំណើរចង់ថាមកចម្ងាយខេតពោធិ៍សាត់ហើយក៏ឆ្ងាយមែនតើអង្គុយឡើងអើចុកទៅចុកអីខាងអ្នកបើកបរយើងក៏ជំនាញហើយវាកាត់តិចធ្វើឲ្យយានយន្តរបស់យើងគឺធ្វើដំណើរដោយមានភាពរលូនចាអញ្ចឹងយើងសូមបន្តដំណើរទៅខាងក្នុងនៃរមណីយដ្ឋានដូចជាសូមជញ្ជើញទៅជាមួយគ្នាបាទលើសំឡេងទឹកហ៎ឮខ្ញុំមកឃើញអូនៅខាងហោងអឃើញហោងបងអឺលោកពូហេតុអីបានជាគេដាក់ឈ្មោះថានៅទីនេះឈ្មោះថារមណីយដ្ឋានល្បាក់កំរោញពូបាទរមណីយដ្ឋាននេះឈ្មោះរមណីយដ្ឋានល្បាក់កំរោញស្ថិតនៅក្នុងឃុំសំរោងស្រុកភ្នំកវ៉ាញខេត្តពោធិ៍សាត់មានចម្ងាយ53គីឡូម៉ែត្រពីក្រុងពោធិ៍សាត់បាទបាទបាទហើយមូលហេតុដែលគេដាក់ឈ្មោះថារមណីយដ្ឋានល្បាក់កំរោញនេះគឺបណ្ដាលមកអំពីមានរឿងពិតមួយដែលកើតនៅក្នុងភូមិនេះពីដើមនៅក្នុងស្ទឹងនេះគឺមានល្បាក់មួយដែលពេលដែលទឹកហូរមកគឺថាពេលរដូវត្រីឡើងអីចឹងគឺត្រីហ្នឹងមិនអាចឡើងទៅរួចនឹងល្បាក់ហ្នឹងបានទេបាទបាទអញ្ចឹងអ្នកស្រុកអ្នកភូមិនៅក្បែរនេះគឺគាត់ដល់រដូវហ្នឹងគឺគាត់មកធ្វើប្រហុកឬផ្អកនៅម្ដងនេះដោយសារតែចាប់ត្រីនឹងស្រួលបាទពីព្រោះត្រីនឹងឡើងទំរួចវានៅកក់នៅកន្លែងល្បាក់ហ្នឹងបាទលុះមកដល់ក្រោយឆ្នាំ79គឺពួកជនខលខូចដែលរស់ស៊ីឈើនឹងដោយសារតែប្របាក់ដឹកឈើនឹងកាត់ស្ទឹងនឹងទៅគេនាំគ្នាបំផ្លាញអាល្បាក់នឹងចោលទៅក្រោយមកល្បាក់នឹងក៏ខ្លាយមកជាស្ទឹងធម្មតាអត់មានលែងមានល្បាក់ទៀតហើយប៉ុន្តែឈ្មោះគឺនៅតែឈ្មោះល្បាក់កំរោទៅរួចបាទដោយសារតែត្រីហ្នឹងវាទៅអត់រួចល្បាក់កំរោទៅរួចបាទលុះក្រោយមកឈ្មោះត្រឹមតែល្បាក់កំរោបាទល្បាក់កំរោហើយដល់ក្រោយមកជនជាតិពណ៌គាត់អានមិនច្បាស់ព្រោះនៅម្ដុំនេះគឺភាគច្រើនជាជនជាតិពណ៌ដល់គាត់អានភាសាកំរោហ្នឹងមិនច្បាស់ជាល្បាក់កំរោញអញ្ចឹងល្បាក់កំរោញនេះជាប់ឈ្មោះរហូតមកដល់សព្វថ្ងៃនេះរមណីយដ្ឋានល្បាក់កំរោញនេះគឺមន្ទីរទេសចរបានចាប់ផ្ដើមអភិវឌ្ឍនៅឆ្នាំ2000ក្នុងនោះយើងបានប្រើថវិកាបន្តិចបន្តួចរបស់មន្ទីរហើយក្រៅពីនេះគឺជាថវិការបស់គណៈកម្មការអភិវឌ្ឍជនបទខេត្តក្នុងនោះយើងយកមកសាងសង់ជាហេដ្ឋារចនាសម្ព័ន្ធរមណីយដ្ឋានខ្លះដូចជាសម្រាប់ឲ្យស្រួលអ្នកកំសាន្តសម្រាប់អ្នកទេសចរដែលចូលមកកំសាន្តនៅកន្លែងនេះគឺមានចម្ដើចុះតាមមាត់ស្ទឹងនេះមានធុងសំរាមមានបន្ទប់ខ្លះសម្លៀកបំពាក់ហើយនិងបន្ទប់ទឹកក្រៅពីនេះកម្លាំងសហគមន៍បានរួមចំណែកធ្វើស្ពានចូលមកបាទហើយកន្លងមកនេះយើងបានស្ថាបនាដោយសារតំបន់នេះគឺជាតំបន់ដែលសម្បូរទៅដោយឫស្សីខ្លីឫស្សីខ្លីហើយអមជាមួយនឹងដើមរៃទឹកហើយនឹងដើមរាំងដើម្បីលម្អបរិវេណរមណីយដ្ឋាននេះអញ្ចឹងមន្ទីរបានរៀបចំជាហេដ្ឋារចនាសម្ព័ន្ធបន្ថែមគឺដើម្បីកុំឲ្យឫស្សីនឹងវាបាក់ក្របផ្លូវអ្នកធ្វើដំណើរយើងក៏រៀបចំជាអន្ទាគេថាអន្ទាដើម្បីក្រគ្លីនឹងឲ្យទៅជាផ្លូវប៉ុន្តែយើងធ្វើបានប្រមាណឆ្នាំដោយសារតែយើងមិនបានមកមើលដិតដល់គេថាសហគមន៍គាត់រវល់ជាប់ការងារគាត់ប្រហែលតិចគឺធ្វើឲ្យជន់ខលខូចមួយចំនួននឹងបានកាត់អាដែកកំពុងទីបដែលធ្វើជាតម្រោត្រគ្លីនឹងបាត់អស់មួយចំនួនបាទហើយមួយគ្នានេះខ្ញុំសូមអំពាវនាវបើសិនជាបងប្អូនប្រជាពលរដ្ឋដែលនៅក្នុងតំបន់នេះក្តីនៅក្រៅតំបន់នេះក្តីបើសិនណាជាចូលមកសំសាននៅក្នុងរមណីយដ្ឋានបាក់កំរោញសូមវាថាសូមជួយថែរក្សាទ្រព្យសម្បត្តិដែលជាទ្រព្យសម្បត្តិរួមរបស់យើងទាំងអស់គ្នាឲ្យបានគង់វង្សដែលសម្រាប់ឲ្យកូនចៅសកលក្រោយជំនាន់ក្រោយគ្នាបានមកសំសានផងរបស់យើង
ើងចូលមកដល់ខាងក្រៅមកទឹកទៅកញ្ញាលីនមិនដែរវាប៉ះទឹកទៅអូនិយាយទៅមានអារម្មណ៍ថាស្រស់ស្រាយមែនតើដោយសារមិញនេះយើងចេញពីរមណីយដ្ឋានមួយក្នុងខេត្តពោធិ៍សាត់អញ្ចឹងយើងថាធ្វើការធ្វើដំណើរមករៀងនឿយហត់អញ្ចឹងណាស្អុះស្អាប់តែដល់ពេលបានលើនេះបានមកអង្គុយវាផាលាងដៃលាងជើងអញ្ចឹងទៅត្រជាក់មែនតើជាមួយនឹងទឹកល្បាក់កំរោចនេះហើយចាប់អារម្មណ៍ជាមួយនឹងទេសភាពដែលនៅអបរອບជាមួយនឹងថាល្បាក់នេះស្រស់ស្អាតមែនតើតូចធំជាច្រើនក៏ដូចជាលឺសូរសំឡេងសាច់យំយំនេះណាចាហើយយើងឃើញថាមានផ្ទាំងថ្មសម្រាប់វាស្រួលសម្រាប់ភ្ញៀវទេសចរទាំងអស់គាត់មកអង្គុយលេងណាចាគាត់អាចអញ្ជើញមកលេងនៅទីនេះខ្ចប់វាខ្ចប់ជាម្ហូបអាហារមកមានកាតេលមានអីមកយើងក្រាលលើផ្ទាំងថ្មធំធំនៅចិត្តគៀនគៀនអមសងខាងមាត់ទឹកផងដែរចាញ៉ាំបាយលក្ខណៈក្រមគ្រួសារមិត្តភ័ក្តិអីបានយ៉ាងងាយស្រួលនិយាយទៅដល់នៅល្បាក់កំឡោនេះផងដែរបើតាមយើងគិតទៅយើងអាចបាត់ដឹងណាប្រហែលជាខែអ្នកដែលប្រជាជននឹងគាត់មកលេងទីនេះច្រើនខែ4ទឹកសบายលេងមកខែនេះទឹកហូរខ្លាំងពេកអញ្ចឹងពិបាកក្នុងការលេងអញ្ចឹងណាបើអីមើលជិះមើលទៅដឹងទៅទឹកហូរខ្លាំងមែនតើចាដូចលពូមិញក៏បានប្រាប់មិញគាត់ថានៅកន្លែងតែយើងអង្គុយខាងក្រោយខ្នងនេះគឺទឹករៀងជ្រៅបន្តិចកុំឲ្យលេងព្រោះអីទឹកហូរខ្លាំងគឺចង់លេងយើងត្រូវឡើងទៅខាងរៀងលើរៀងខ្ពស់បន្តិចព្រោះអីមានថ្មសម្រាប់ងាយស្រួលការលេងហើយទឹកមានសភាពរាក់រាក់ចាអរគុណពីកម្មវិធីក៏នៅតែមានទស្សនវិជ្ជាច្រើនទៀតឥឡូវនេះក៏សូមតាមដានជាមួយនឹងទស្សនវិជ្ជាដ៏ស្រស់ស្អាតនៃល្បាក់កំរោចជីវិតតាទៅណាទៀតមកទៅខាងមុខទៀតណ បាត់មកភ័ក្រឈឹងហ្មងនេះមកភ័ក្រមកភ័ក្រគាត់ទៅដើរមើលផ្លូវមើលព្រៃមើលដើមឈើព្រឹក្សាអីចឹងណាគាត់នាំផ្លូវយើងដែរផងដែរក្រុមការងាររបស់យើងក៏បានធ្វើដំណើរមកដល់ទីតាំងមួយទៀតដែលទីតាំងនេះគឺសម្បូរទៅដោយដំណាំក្រូចពោធិ៍សាត់ចា៎ហើយសម្រាប់ចង្ការក្រូចនេះផងដែរគឺយើងចេញពីល្បាក់កំរោញចា៎ចម្ងាយផ្លូវគឺតែ300ម៉ែត្រតែប៉ុណ្ណោះគឺយើងបត់ស្ដាមចូលមកបងប្អូនមួយចំនួនដែលគាត់ធ្វើដំណើរទៅខាងខេត្តបាត់ដំបងអញ្ចឹងណាហើយឃើញក្រូចពោធិ៍ខេត្តបាត់ដំបងគឺជាខេត្តដែលមានប្រភពដើមសម្បូរទៅដោយក្រូចពោធិ៍សាត់តែតាមពិតមិនមែនទេគឺខេត្តពោធិ៍សាត់គឺជាខេត្តដែលមានក្រូចសម្បូរជាងគេគឺសម្បូរនៅក្រូចពោធិ៍សាត់ដែលមានរសជាតិឆ្ងាញ់បាទហើយពីកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះនឹងនាំអរំប្រិមិត្តចិនជនទៅទស្សនានៅចំការរបស់បងប្អូនប្រជាពលរដ្ឋនៅខាងខេត្តពោធិ៍សាត់ដូច្នេះសូមជួយទៅទស្សនាគេនេះនេះឆ្វេងណៃយកឆ្វេងណៃញ៉ារត់នេះចូលលេបទឹកមាត់ឃើញថាក្រូចពោធិ៍សាត់ពិតជាមានរសជាតិផ្អែមមែនទែនអានេះគឺដល់រដូវដែលគេត្រូវប្រមូលផលបានអញ្ចឹងបានមានក្រូចមានរសជាតិផ្អែមអញ្ចឹងណាវាពេញខែវាដែលត្រូវអាចបេះយកទៅលក់លើទីផ្សារបានហើយបាទតែមែនទែនខាងភ័ក្រយើងឃើញតែផ្លែច្រើនច្រើនអញ្ចឹងណាយើងឃើញជ្រូកក្រុមដើមផ្លែក៏ពិតគាត់មិនជ្រូកណាយើងបេះគេបេះចោលតើអូគេបេះចោលពូចាខាងពូមិញក៏ប្រាប់ដែរថាផ្លែក្រូចទៅទុកផ្លែច្រើនពេកធ្វើងាប់ដើមអញ្ចឹងគេត្រូវបេះចោលខ្លះចាតោះឥឡូវយើងទៅខាងមុខមកផ្លែច្រើនតោះឥឡូវយើងបេះក្រូចឆ្នាំងទៀតបាទបាទនេះគ្នាគណៈពេលនេះផងដែរកម្មវិធីរបស់យើងគឺថាសម្រាប់ថ្ងៃនេះគឺបានផ្ដល់ជូននៅទស្សនវិជ្ជាជាច្រើនផងដែរតាំងពីព្រឹករហូតដល់ថ្មណាចាគឺយើងទៅចាបឹងកពើជិះម៉ូតូពេញមួយថ្ងៃចាទៅរៀនអគិសនីចាបាក់កំរោញបាក់កំរោញឥឡូវយើងចុងក្រោយនេះគឺយើងមកដល់ចំការក្រូចនៅខេត្តពោធិ៍សាត់ផងដែរចាតែធ្វើបិទតែយើងពេញមួយថ្ងៃនេះយើងបានធ្វើដំណើរអស់កម្លាំងមែនតែយ៉ាងណាមិញក៏បានក្រូចពោធិ៍សាត់ជំនួយទៅមានកម្លាំងព្រឹសតែម្ដងចាបាទអរគុណហើយពីកម្មវិធីរបស់យើងក៏បានដល់ពេលជំរាបលាពីបងប្អូនប្រិយមិត្តជនជនប៉ុន្តែក៏សូមអនុញ្ញាតថ្លែងអរគុណទៅដល់អ្នកដែលបានចូលរួមឧបត្ថម្ភសូមអរគុណដល់ Sprite ចាប់យក Sprite ចាក់ចេញពីភាពស្រីទឹក Sprite រសជាតិក្រូចឆ្មាឆ្ងាញ់ហើយមានអារម្មណ៍ស្រស់ថ្លា Sprite គឺជាផលិតផលដែលមានគុណភាពខ្ពស់របស់ក្រុមហ៊ុន Coca-Cola
អរគុណដល់ប្រិយអន្តរជាតិកាលតិចតែងតែចូលរួមបឋមកម្មវិធីរបស់យើងដែលនាំពួកយើងទៅតាមបណ្ដាខេត្តផ្សេងៗនៅក្នុងប្រទេសជាតិកម្ពុជារបស់យើងប្រិយអន្តរជាតិកាលតិចតែងតែផ្ដល់សំណាងជូនទៅដល់អតិថិជនដែលរង្វាន់ធំនោះគឺរថយន្ត Mitsubishi Triton ឆ្នាំ2012ចំនួន1គ្រឿងដល់ថ្មីសំណាងជូនដល់បងប្អូនដែលមានសំណាងការត្រូវរង្វាន់ចាហើយដើម្បីឈ្នះនៅរង្វាន់របស់ក្រុមហ៊ុនកាតិចនេះលោកអ្នកងាយចូលតាមបណ្ណោះដើម្បីទទួលបានសញ្ញាឆ្នោតនោះគឺសម្រាប់ម៉ូតូចាក់សាំងតែចំនួន2លីត្រប៉ុណ្ណោះនឹងទទួលបានសញ្ញាឆ្នោតមួយសម្រាប់រថយន្តគឺត្រូវចាក់សាំងអស់$10ហើយមួយវិញទៀតសម្រាប់អតិថិជនដែលជាវនៅផលិតផលក្នុងតាមម៉ាត់អស់$5ទៅនឹងទទួលបានសញ្ញាឆ្នោតមួយវិក្រមការងារក៏ដូចជាកម្មវិធីរបស់យើងក៏សូមអរគុណទៅដល់លោកពូដែលជាប្រធានក៏ដូចជាអនុប្រធាននៃមន្ទីរទេសចរប្រចាំនៅខេត្តចាពោះសាត់ក៏ដូចជាក្រុមការងាររបស់គាត់ផងដែរក៏ដូចជាលោកពូអភិបាលនិងលោកពូអភិបាលរងនៃស្រុកវាវែងផងដែរដែលគាត់បានចូលរួមសហការចាចូលរួមសហការជាមួយក្រុមការងាររបស់យើងយ៉ាងក្តៅជូនពួកយើងទៅដល់គ្រប់ទីកន្លែងនៃស្រុកវាវែងហើយខាងបងបងមន្ទីរទេសចរក៏បានទទួលក្រុមការងាររបស់យើងយ៉ាងកក់ក្តៅអរគុណពីសំណាក់បងបងសង្ឃឹមថាជួបបងបងនៅឱកាសក្រោយបាទពីកម្មវិធីក្នុងពេលនេះក៏សូមអរគុណជម្រាបលាជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលាម៉ោងដដែលអរគុណជម្រាបលាបាយបាយ